ចៅស្ងោរជ្រលក់ទឹកត្រីកោះកុងឲ្យយកនិយាយវាថាជាតិជាតិចាជាតិជាតិមិនមែនអញ្ចឹងណាចាមិននិយាយលេងសើចអីទេបងប្អូនអើយនិយាយវាថាមាត់ដូចក្រមនិយាយវាថាអត់ចង់ដកមាត់ចឹងតែម្ដងណាចានិយាយវាថាខ្ចៅចាមិននៅតុកស្រែចំការយើងហូបរៀងញឹកញាប់តែបើថានៅនេះអត់ទេយូរយូរម្ដងចាតើឃើញគេលក់អញ្ចឹងបាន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 ហូបចឹងទៅចាថ្ងៃនេះគេបើកផ្សារឲ្យខ្មែរយើងលក់ទេចាខ្ចៅនឹងគឺទិញចាខ្មែរយើងចាអូទៅទៅក៏យប់ហើយក៏ថាគេបញ្ចុះតម្លៃឲ្យទៀតតាយប់ហើយចាយកទៅសល់2ថង់ឲ្យខ្ញុំយ៉ាង2ថង់អត់យកទេចា2ថង់ពីណាបងប្អូនមិននិយាយទេមកព្រឹកមកយប់ទៅព្រឹកបាត់ហើយចាក់ចាអូយកតែមួយថង់ទេចាចាចាអូអត់មានពេលផងចាថែម៉ោងរាល់ថ្ងៃនឹងមានពេលអត់មានពេលធ្វើម្ហូបផងចាចាតែឃើញគាត់ជួយទិញគាត់អញ្ចឹងណាបងប្អូនចាយើងខ្មែរដូចគ្នាចាអត់ដល់ពេលចឹងយកមកយកទៅថាខ្ចៅគេនេះសាច់ណែនផ្អឹសចាតែសុំចិត្តឲ្យដីយីវាថាលាង3 4ទឹកចាំ5 6ទឹកនៅខ្មៅពពើកចឹងតែម្ដងនេះមុនដំបូងគាត់ថាឆាដល់ពេលមើលទៅអត់កើតទេឆាអត់កើតទេអូអត់មានពេលវេលាលាងផងចាព្រោះថាខ្ចៅនេះថាខ្ចៅផុកផុកជ្រៅណាបងអូនចាខ្ចៅផុកជ្រៅចឹងវាសាច់ណែនចាណែនហើយសាច់គេផ្អែមអត់ល្វីងទេបងអូនចាតែសុំចិត្តដីចាដីឡើងនិយាយហើយពេលចឹងឆាកាត់ឆ្ងល់ចាក់ទឹកជ្រលក់ចឹងតែម្ដងចាត្រីកោះកុងនិយាយវាថាជាតិនោះជាតិចាពីអ្នកបងប្អូនដាក់មានដកមាត់ទេចាអត់មានមើលមុខគ្នាទៀតឈ្ងោកយកហ្មងអូបានរបស់ឆ្ងាញ់ចូលចិត្តផ្ទះខ្ញុំគូថាហ្នឹងហើយមកពិសេសរបស់ខ្ញុំចាអូ voice សំលេងលេបទឹកមាត់ទៀតបាត់ហើយឃើញទេបងប្អូនចាអូវាឆ្ងាញ់មែនចាវាទំនងមកវាអត់មានល្វីងទេសាខ្ចៅនេះធ្លាប់ហូបខ្ចៅបឹងយើងល្វីងដល់ពេលមកហូបខ្ចៅគេនេះអត់មានល្វីងហើយសាច់គេនឹងផ្អែមហើយសាច់គេនឹងក៏មុបមុបអូយបងប្អូនហើយបើសិនតែមានពេលអីអូបើថ្ងៃនេះអត់បានទៅចាបើកបើកផ្សារដែរតែបានទៅយ៉ានៅខួយថាកក់សក់ផងមកផ្ទះកក់សក់អូបើថាទៅជួបខ្ញុំចង់ទិញមួយថង់ញោមភ្លេចណាបងប្អូនអូយញោមអូសយងចេកអូយគាត់តែនិយាយហ្នឹងវាហៀទាំងមាត់ហៀទាំងកដែរចាអូញោមខ្ចៅយងចេកដាក់កពឹងនឹងអត់អត់ឃើញបងអូនចាអត់ដល់ឃើញខ្ចៅបើនៅឃើញថាបានទិញខ្ចៅយកមកញោមយងចេកជាតិបណ្ណាទេអូមានណាអត់បានទៅចាអូឥឡូវហ្នឹងគឺថាឃើញខ្ចៅនឹងឃ្លានទៀតហើយចាអូបានយកមកញោមយងចេកដាក់កពឹសអូជាតិលើនិយាយយ៉ាឆ្ងាញ់ណាស់បងប្អូនអើយយ៉ាមកផ្សាយចំការរបស់យើងក៏សាមញ្ញសាមញ្ញមែនតែកុំកុំចង់ហក់មួយរសជាតិចាมันអាចបំភ្លេចបានហូបម្ដងហើយចង់ហូបម្ដងទៀតចាអូយ៉ាត់បងប្អូនថាខ្ញុំលឺខ្ញុំថាញោមយងចេងថាអត់ចេះហូបទៀតចាអូបើថាមួយថ្ងៃណាមានពេលចាំខ្ញុំធ្វើឲ្យហូបចាឲ្យបងប្អូនភ្លក់អាញោមទៅយងជើងហ្នឹងម្ដងមើលចាដាក់ផ្កាស្នោមើលបងប្អូនដាក់ដូចរំលោចាអូម្ហូបខ្មែរយើងសាមញ្ញសាមញ្ញខ្ញុំនិយាយថាសាមញ្ញតែបើថារសជាតិវិញគឺញាក់អួយហ្មងចាហើយបើចាក់ខ្ចៅនេះអូយនិយាយបើថាឃើញសាច់គេតំនួងដល់អញ្ចឹងចង់ម្ដងទៀតហើយ voice សំលេងយកសំលេងយកវីដេអូមក voice ឃ្លានផងដែរបងអូន។